มาสกาจมพูโลกรูประวิญญาเทโรปิโคมหาเยดเนื้อประประเทศสมาคมพุทธศาสนาจูสกรุกหมายคงเนินสารวัตรปัจจิกรบสการะของพวกมาสกาจมพูกนาปุมจักรบองจะปรานโพnhiệtยมพุทธบริษัทงานนี้จิตไงตีดับปุ่มเปิลไข่พรำนำปีปนภัยบุมมวยไอสมจเหมือนโปจิปิเซคือโยมมหาบาสะโลเมงหัวนักโยมมหาบาสิกาโลเมงโคนโยมจิปโอนใครหรือบโยมหาบาสิกาเอฟชัยกิมบนเดนโลไอเธอจิปโอนประกาศหรือบโยมหาบาสะโลบนเลงในสหรัฐอเมริกไอโยมจังปีปัจจุบันในประเทศปารังโดยสิกรีรอบอ่านอะไรนิดมาบานหมกในมันตีแปดบนโป๊กกระดาษท่าไม่แช่มันโดนความเปียมีดานังติรุ่ให้ไม่แช่มันโดนได้ตระบานประกาศล้างเชียมันตีแปดเอาชมูท่ามันตีแปดสลันติรุ่ให้มันตีแปดนี่เมียนไปจีปรวัตโกนใจในจุ่มเป็นประเทศกัมพูชีกอดมาฉลองทะเลท่ากระไรสัมภพกระไรสัมภพนั่นคือกระไรฉลองทะเลกระไรประกาศบทติดาไอ้ธรรมะตัวท่าปิกาไปใจกาไปยุบไม่ไงตีดอกผมมวยปิโยมมหาบาสิกาเอฟชัยกิมให้โยมหาไว้ให้บานจูบจมูกหนึ่งโยมหาบาสะโลเมงหัวบันปอตามตู้ซับมันแต่แต่บาดเจ็บแต่โยมก็มีสถิชราทลาประเกณฑ์ไปใจมาปอนดอลลาร์คือโยมมาบาสะโลเมงหัวมา500ให้โยมหาบาสิกาโลเมงโคน500สำหรับตัวคือมาปอนให้มาปอนนี่ทำมาโยมมาใจในเครื่องมันตีแปดมันปอมตีแปดสลายตีรั่วมันตีแปดสลายตีรั่วอัดบานเติมมันตีแปดหลกซองได้มันปอหาเลยโยมอะไรในเดซ่ากีทากอะไรนั่นคือลมบะชรามันปอจังสมโยมันเชิญโจรวมอนโมตนีให้ตัวโยนในกระสอบพอลบอลสมกระสอบพอลบอลอย่างไรนั้นเจียวปานิไซจุดดอยโยมเจียวรุกีเปียดพองถึงพวงมันปอโยมมีประจุนวิยุแวเย็นอยู่แล้วสมเชิญแต่ข้างขนมตะออกในจมูกมาแต่ใบอ่องมีปองชดหอยมีปองจัดมันปอสมเชิญกันตอนจราเชิงกอดเมาสมัยนั้นคือในขางแขวให้ในประตูได้แขมใบจังได้คนดอมหน่อยจราได้คนแล้วประตูในขางแขวขางขนมนายtớiขางแขวยังดักแขสมัยขางแขวจังยังใจในmặt tiền têได้คนดอมหน่อยmặt tiền têให้ยังเตาสินโกให้จำยังมาขางโคมกีขางโคมมีเปียดจังเวียนเมียนใบกระไรตัวจึงสมเจอโยมมาบาสะโลเมงหัวโยมมาบาสกาโลเมงโคนเชิญโจรวมนี่ลูกครูด็อกเตอร์กอดเน็ตกรองสมตัวนาคือมันเป็นด็อกเตอร์ได้คือรัฐบาลคือนางเอารัฐบาลมาแชมป์โดลรัฐบาลแชมป์โดลในวันที่8สลันตีรั่วบางแชมป์โดลจีดกอมปีมีดาหนึ่งตีรั่วสารตรงจังสมยืนเชิญหนอมกป่ะเชียร์ให้นะไม่พอสุขสบายไม่ใช่สุขสบัติเทียบแต่เมียกับลางเมียมาให้ก็บอกชื่อนะพอมาให้พอให้พอนะบันใส่พอจังนะบันพอให้ใส่พอจังนะแต่นี่ตนาบาไหนเห็นไหมจังนะจังนี่กูคุยกับกอดทองยังไงจำแผลกอดทองไม่ให้ก็ขอบคุณเชิญสรุปจริงๆอย่างตัวนี้เกี่ยวกับตัดต่อผมเลือกบาดหยาดเตียนตามยาสมาคมพุทธศาสนาที่สุดมาในโยมใจตามความโตเชื่อทางน้องเมย์แต่เรานี่คือบานบักน้ำตีเป็ดจุกคนก็ต้องตีเป็ดจุกคนนี่นะจุกเนี่ยสำเร็จนะแต่เดี๋ยวเลยจำแผลกอดทองก็ปักกระลังนะเห็นไหมnhiều nữa cái này lúc nữa nhiều nữa mặt dây thường chắc vào là thầy mặt dây nó bên đấy mà chai đó nhé thầy nó sọc năng đấy mà sọc nát ngay ô để thầy về nhú để thì cà chơi không hai còn nhiều đó vào cái này sọc sụp mai vào
ឈើ ไปครับ បានទៅឆ្លងតលេហើយ เป็นลองเก่ง គេណានេះម៉ាក់ណា ไม่ใช่หลัง ហេប ก็สลายเยอะง่าย ទៅឆ្លងតលេដែរ គុណទៅណា អូឆ្លងតលេ ตาตัวหน้า បានឪឆ្លងតលេសុខសប្បាយណាស់ខ្ញុំហើយខ្ញុំណាបាទ แล้วแต่ตัวไอ้ ក៏សុំលោកដាក់ឈ្មោះឲ្យបកាលោកគ្រូតែដាក់ឈ្មោះឲ្យមួយតាឈ្មោះណាមានខ្លួនដែរហ្នឹងដាក់មួយដែរ ไม่เจอเนี่ยโกลเกตนายกีกาเซวิลี ក៏ចនឈ្មោះអីចនណាខ្ញុំណាហើយបើ សូមចម្រើនពរញោមហាបាសកលោមេងហួរនិងញោមហាបាសិកាលោមេងខូននៅប្រទេសបារាំងបច្ច័យញោមចំនួន$1000ថ្មបានរៀបចំជូនដល់កូនចៅញោមដែលនៅតាមខេត្តមកសម្រាប់ព្យាបាលនៅនឹងមន្ទីរពេទ្យបានពរមកហៅមន្ទីរពេទ្យគេហៅចំណាំទៅគេហៅថាមន្ទីរពេទ្យជប៉ុនញោមណា តែជប៉ុនមកចាប់ម្ដងជាតិគាំពៀមេដានិងទីរួមហៅពេទ្យជប៉ុន ឥឡូវបានចែករួចហើយស្មានិយមប្រធានរដ្ឋបាលនៅក្នុងមន្ទីរពេទ្យតែម្ដងឲ្យញោមដុកទ័រញោម អត់ទេរដ្ឋបាលទាំងអស់គ្នារដ្ឋបាលឯងកណាមិនមែនប្រធានរដ្ឋបាលទេអនុប្រធានសំទោសបាទហើយអរគុណចំពោះញោមអនុប្រធានហើយនិងញោមសហការីនៃផ្នែករដ្ឋបាលទាំងអស់ដែលបាននាំថ្មទាំង3ព្រះអង្គមានព្រះអង្គឈុនហើយព្រះអង្គចាត់ដែលជាសហការីរបស់លោកគ្រូព្រះវិញ្ញាធិរូបភិក្ខុមហាយាទនឿននៅសហរដ្ឋអាមេរិកបានពរឥឡូវថ្មជាចុងក្រោយអរគុណញោមមែនតើហើយញោមមានប្រសាសន៍អីយ៉ាងណាសូមអញ្ជើញញោមមានប្រសាសន៍បាទអរគុណសប្បុរសធម៌ដែលជួយទៅដល់អ្នកជំងឺនៅមជ្ឈមណ្ឌលជាតិគាំពៀមេដាទារកហៅពេទ្យជប៉ុនដែលបានជួយឧបត្ថម្ភថវិកាបាទសូមអរគុណច្រើននិងអរគុណក្រុមការងារនៃគុណដែលចូលរួមការងារនេះបាទអរគុណបាទហើយបញ្ជាក់ជូនញោមបានជ្រាបផងដែរថាញោមបច្ចុប្បន្នជាង80ឆ្នាំហើយមិនបានអញ្ជើញមកមាតុភូមិដោយសេចក្តីនឹកកលឹកនិងសេចក្តីស្រឡាញ់ចំពោះទឹកដីដែលធ្លាប់បានបង្កើតរូបរាងកាយរហូតមកដល់បច្ចុប្បន្នញោមនៅតែនឹករលឹកនិងស្រឡាញ់នៅជាតិមាតុភូមិរបស់យើងហើយបញ្ជាក់ថាការចែកទេញោមអនុប្រធានរដ្ឋបាលមន្ទីរពេទ្យជប៉ុនហ្នឹងគឺបានជ្រើសស្រឡាច់យកកន្លែងដែលកូនចៅញាតិញោមដែលគាត់រងទុក្ខការលំបាកខ្វះខាតជីវភាពបានព្រោះគឺខ្វះខាតជីវភាពហើយបន្ទប់ VIP អត់និមន្តទៅទេគឺញោមគាត់បានធ្វើកិច្ចការងារនេះល្អប្រសើរណាស់ព្រោះហើយអរគុណញោមមែនតើញោមហើយឈុនមានអីទៅចែកសុំមុនតិចទេណាញោមជូនពរញាតិញោមមួយតិចទេហើយ ចិត្តក្នុងវេលាឱកាសនេះជំនួសមកដោយសមាគមពុទ្ធសាសនាជួយសង្គ្រោះខ្មែរដែលដឹកនាំដោយលោកគ្រូវិទ្យាធិរោមហាយានឿនជាដំបូងរដ្ឋាភិបាលសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះញោមអនុរដ្ឋបាលខាងមន្ទីរពេទ្យជប៉ុនក៏
ព្រមទាំងសហការីទាំងអស់គ្នាហើយមួយចំណែកទៀតក៏សូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់នៅក្នុងនៅឯនេះសមុទ្រជាពិសេសញាតិញោមដែលបានផ្ញើថវិកាតាមរយៈសមាគមពុទ្ធសាសនាជួយសង្គ្រោះខ្មែរដែលតំណាងដោយលោកគ្រូមហាយលឿនដោយលោកបងត្រីកំឡោនរួមជាមួយនឹងសាមណៈនិស្សិតនៅទីក្រុងភ្នំពេញអាត្មាភាពជាមួយបងចិត្តទាំងអស់គ្នាក្នុងវេលាឱកាសនេះក៏សូមប្រគេនពរជ័យជូនពរជូនជ័យមង្គលសិរីសពកាជូនចំពោះលោកដែលខ្វល់ខ្វាយក្នុងកិច្ចបំពេញនៅទីយទានក្នុងវេលាឱកាសនេះសូមបានដោយសេចក្តីសុខនៃចម្រើនគ្រប់ពេលវេលាជាពិសេសសូមឲ្យមានអាយុវែងយឺនយូរនិងទៅទៀតអាចារ្យអំពីឧបទ្រពរពាជាធិភ័យយន្តរាយផ្សេងៗនិងកុំឲ្យគ្រាអំពីពុទ្ធមង្គលពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកបីគ្លៀងគ្លៀតឡើយណាសូមអរព្រគុណសូមញោមមហាបាសកមហាបាសិកាទាំងពីរនៅប្រទេសបារាំងល្ងាចនេះស្មើនឹងយកអង្គញោមមហាបាសកលោកមេងខនអង្គ2តោនញោមមហាបាសិកាលោកមេងហកញោមមហាបាសកលោកមេងហោញោមមហាបាសិកាលោកមេងខនម្នាក់2តោនម្នាក់2តោនទាំងអស់4តោននឹងចែកជូនដល់ញាតិញោមមកគាត់ជួបការលំបាកជួយសម្រួលដល់ការលំបាករបស់គាត់នៅកន្លែងសម្រាប់នៅកន្លែងកណោសម្រាប់ញោមណានៅទឹកមានជ័យណាទៅមិនជ័យនៅព្រែកនៅជើងឯកបានប៉ហើយថ្ងៃនេះគឺនិមន្តទៅចែកនៅកន្លែងហ្នឹងបានប៉ចឹងសូមញោមអនុមោទនាយកនៅកុសលផលបុណ្យសូមបុណ្យកុសលទាំងឡាយនេះត្រូវទ្រព្យញោមទាំងពីរដែលមានបច្ចុប្បន្នជាង80ឆ្នាំហើយញោមមានកម្លាំងពលៈមាំមួនដោយអំណាចនៃកិលេសភេសជ្ជៈនិងការចូលរួមចំណែកដល់កូនចៅនៅតាមមន្ទីរពេទ្យហើយនិងអ្នកខ្វះខាតសម្រាប់ស្បៀងអាហារបានប៉ជួយសម្រួលបានខ្លះបានប៉ចឹងសូមញោមកុសលទាំងអស់ហ្នឹងត្រូវត្រង់ដល់ញោមទាំងពីរមានសុខភាពល្អបរិបូរណ៍ជនមានអាយុវែងយឺនយូរហើយញោមបានសម្រេចនៅគុណធម៌រហូតដល់ព្រះនិព្វានជាទីអវសានក្បីអខានឡើយថ្មសង្ឃឹមថាញោមនឹងអញ្ជើញចូលរួមចំណែកទៅតាមបណ្ដាពេទ្យផ្សេងទៀតដោយសទ្ធាជ្រះថ្លារៀងខ្លួនជាបន្តទៀតសូមអរគុណនិងសូមអរគុណក៏អរគុណញោម